បងចាំរហូតដល់ពេលណាទឹកចិត្តជីវ៉ាសម្រេចចូលព្រមឆ្លើយស្នេហ៍ចាំយូរណាស់ហើយខ្លាចតែចិត្តស្ងួនវាទ្វេសល់ចិត្តទូទេឲ្យបងទុកព្រួយម្នាក់ឯងតើត្រូវឲ្យបងចាំរហូតដល់ពេលណាកំណត់វេលាឲ្យទ្រូងបងអស់ចំបែងសុំតែប្រកាសគុំឲ្យស្នេហ៍ប្រែដូចផ្សែងគុំរៀបគុំហែងដាក់ទោសគុណលើរូបបងបងចាំរហូតដល់ពេលណាសុំស្រីវិជ្ជាបញ្ជាក់ប្រាប់ពីបេះដូងឬអូនយកគេផ្សេងមកព្រៀបធៀបនឹងបងទៀបស្រស់នួនឡងមិនហ៊ានផ្ដល់ចំឡើយស្នេហ៍តើត្រូវឲ្យបងចាំរហូតដល់ពេលណាមិនច្បាស់វេលាតើអាចមានសង្ឃឹមទេឬឲ្យចាំរហូតចាំត្រឹមស្រមោលស្នេហ៍ចាំលូអូនប្រែមានស្នេហ៍មិនមែនរូបបងតើត្រូវឲ្យរូបបងចាំចាំច្បាស់មុខណានួនអងចាំទៀតចាំយូរទៀតមិនបានទេស្នេហ៍ស្នងសូមប្រាប់ផងដល់ពេលណាពេលណាប្រចាំតើត្រូវឲ្យរូបបងចាំចាំដល់ពេលណាព្រៀមព្រះអរាបេះដូងមួយមកកក់ឈាមមានតែពាក្យមួយម៉ាត់ថាឲ្យបងចាំចាំចាំខែឆ្នាំឲ្យបងចាំរហូតរាវៃតើត្រូវឲ្យរូបបងចាំចាំដល់ពេលណាឬចាំសន្យាលុត្រាជីវិតបងស្អីឆ្លើយប្រាប់ត្រឹមនេះឲ្យរៀមរះអសង្ស័យខុសត្រូវមិនធ្វើសុំស្ដីប្រាប់ការពិតមកស្នេហ៍ផ្សេងក៏ក្នុងទ្រូងការពិតរឿងពិតវងមិនត្រូវតែឆ្លើយប្រាប់បងគំលាក់ក្រោយខ្នងឲ្យទ្រូងរលក្តៅជួលឆេះតើត្រូវឲ្យរូបបងចាំចាំដល់ពេលណាមិនអាចវិញជាត្រូវប្រាប់បងនៅថ្ងៃនេះចាំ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 ទាំងចិត្តទាំងណែនទៅប្រេះសុំយកថ្ងៃនេះជាថ្ងៃបញ្ជាក់ចិត្តស្នេហ៍